សួស្តីនឹងថ្ងៃនេះអ្នកគ្រូលើកតតងសញ្ញាកថារបស់ទីរដ្ឋទើបនឹងកើតហេតុអីបានត្រូវដឹងពីសញ្ញាកថាអត់តើសញ្ញាកថាទាំងអស់ហ្នឹងបើសិនជាមកដឹងមកឲ្យអន្តរាគមកគុំអត់ទាន់ពេលវេលាណាចាមិនឲ្យមក20ម៉ាត់ទេណាគាត់ថាមកដឹងឲ្យមកអន្តរាគមគ្រូឲ្យបានទាន់ពេលវេលាណាអញ្ចឹងទី1គឺកម្ដៅរបស់កូនក្តៅធំជាង 37.5 ឬក៏ត្រជាក់តិចជាង 31.5 ណានឹងពិបាកដកដល់ទី2ពិបាកដកដង្ហើមឬដង្ហើមញាប់ទ្រូងផត់ធ្ងន់ធ្ងរពេលដកដង្ហើមចូលឬក៏រឹសសំមេងធ្ងោណាចាហើយទី3ប្រកាច់ណាចាទី3គឺត្រូវនឹងប្រកាច់បដោយណាចាហើយនឹងទី4គឺតេតតទៅនឹងចលនាទីទួយឬក៏គ្មានចលនាសោះចំពោះគួរម៉ាក់ទី5ស្បែកពួរលឿងជាពិសេសគឺលឿងបាតដៃនិងបាតជើងណាចាស្បែកឡើងលឿងហើយពេលដែលកូនមកសុំកំប្រែកសែងពួរលឿងអីណាយើងមើលស្បែកលឿងអត់ដឹងទេណាចាទី6គឺកូនគឺអត់ចង់បៅទេអត់ចង់បៅបដ ாய் គាត់មកទៅគាត់សង្ហើសង្ហើយក៏អត់រកបៅអត់លវិះអត់រកអីបៅរកដោះអីបៅសោះណាចាហើយទី7គឺមានការហូរឈាមឬក៏ខ្ទុះចេញពីកោបជាតិរបស់គ្រូម៉ាក់ហ្នឹងមានការហូរឈាមឬក៏ជាតិឡើងក៏ហមនៅកោបជាតិហ្នឹងក៏មកប្រហែលជាគាត់មកកន្លែងភ្នាក់ងារសុខាភិបាលដែរចាទី8គឺមានពងខ្ទុះនៅលើមានពងខ្ទុះនៅលើស្បែកច្រើនពី10ឬក៏ស្បែកហ្នឹងហមឡើងក្រហមណាចាហើយទី9ភ្នែកក្រហមឬក៏មានការហូរខ្ទុះណាភ្នែករបស់គាត់ឡើងកោះឬក៏មានការហូរខ្ទុះពីភ្នែករបស់គាត់ណាចាហើយនឹងទី10ស្បែកពណ៌ស្វាយឬក៏ស្លេកស្លាំងអញ្ចឹងសួរថាតើក្នុងចំណោមសញ្ញាទាំង10សញ្ញាកថាហ្នឹងម៉ាក់មានគួរម៉ាក់មានទាំងអស់ឬក៏អត់មកម្ដលឬក៏មកឯងផ្លែកនេះសិក្ខាបានអញ្ចឹងក្នុងចំណោមសញ្ញាទាំងអស់ហ្នឹងម៉ាក់មានមួយណាក៏ដោយណាម៉ាក់ចេះតែបញ្ញាប់យកគាត់មកកន្លែងផ្នែកនេះសិក្ខាបានឲ្យបានលឿនមិនក្នុងចំណុចទាំង10ហ្នឹងមានមួយណាក៏បានដែរមិនចាំមានទាំងអស់ណាមានមួយណាក៏បានដែរទៅកន្លែងភ្នាក់ងារសុខាភិបាលដែលនៅជាទេសម៉ាក់បំផុតដើម្បីបង្ការពីបញ្ហារបស់កូននិងអាយអន្តរាគមន៍ពួរម៉ាក់បានទាន់ពេលវេលាណាចានឹងឯងអរគុណច្រើន